ជ្រាបទូខ្ញុំបាទពិសិដ្ឋសូមន้อมអញ្ជើញលោកអ្នកនៅចំណេះដឹងថ្មីមួយទៀតពីកម្មវិធីតើអ្នកដឹងទេប្រទេសកម្ពុជាមានសត្វពេញពេញចម្លាយជាច្រើនប្រភេទថ្ងៃនេះមានសំណួរ2ដែលត្រូវចោទសួរអ្វីទៅជាពេញពេញហើយអ្វីទៅជាលក្ខណៈពិសេសរបស់សត្វពេញពេញខ្មែរពេញពេញស្ថិតក្នុងអំបូរសត្វអត្តបាទិចដែលរួមបញ្ចូលជាប្រភេទសត្វអឹតផងដែរទាំងអស់នេះជាពេញពេញខ្មែរហើយសត្វពេញពេញទាំងអស់មានជើង8មិនមែនមានជើង6ដូចសត្វអឹតនោះទេពេញពេញដ៏ដង្ហើមដូចជាយើងដែរ ពូវិមានថ្មិញមុតស្រួចនិងប្រហោងក្នុងដុំពោកធំគឺជាថងសម្រាប់ដាក់ពងថ្មិញប្រហោងក្នុងទាំងនេះគឺជាអាវុធសម្ងាត់របស់ពេញពេញក្នុងការបញ្ចេញជាតិពឹសដាក់ជន់រងគ្រោះឧទាហរណ៍ដូចជាក្នុងរូបនេះសัตว์ខ្មូតមានការភ្នាក់ផ្អើលដោយត្រូវពេញពេញធំនេះសម្លាប់ពេញពេញឈើញីមួយក្បាលនេះគឺជាពេញពេញធំជាងគេនៅស្រុកខ្មែរបើវាស់ពីក្បាលដល់ជើងមានប្រវែង20សង់ទីម៉ែត្រសំបុកវាអាចមានប្រវែងដល់ទៅ6ម៉ែត្រ សម្ប well. ុកវាស្វិតដែលអាចតាក់ចាប់សัตว์លັດតូចតូចបានកម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសពិភព3ដែលមានអម្បោពេញពេញមួយប្រភេទពិសេសជាងគេដែលមនុស្សយើងអាចយកមកធ្វើជាអាហារបានដែលគេឲ្យឈ្មោះថាអាពីងក្រុងស្គុនក្នុងខេត្តកំពង់ចាមមានចម្ងាយ75គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលត្រូវបានគេស្គាល់ថាជាកន្លែងលក់អាពីងអាពីងបំព้อมបានតាក់ទាញអ្នកទទួលទានអាហារផ្ល ্লাই ផ្លែកមកពីគ្រប់ទិសទីនៅលើពិភពលោកឲ្យមកភ្លក់រស់ជាតិឆ្ងាញ់ពិសារបស់វា លោកអ្នកបានស្គាល់ពីងពីងខ្លះៗរួចមកហើយនៅសាលជាង40,000ប្រភេទទៀតដើម្បីបង្ហាញជូនលោកអ្នកចាត់ទុកវាជាស័ព្ទសម្បូបែបទី7ក្នុងលើពិភពលោកចំណេញដឹងថ្មីថ្មីពីកម្មវិធីតាអ្នកដឹងទេនឹងវល់ត្រឡប់មកជួបលោកអ្នកវិញក្នុងពេលឆាប់ៗនេះ